ឥមេចតារោធម្មាវដ្ឋន្តោអាយុវណ្ណោសុខំពលំរីពុទ្ធមង្គលពរទាំងឡាយ4ប្រការទី1អាយុសូមឲ្យបករណាប្រគុណម្ចាស់និងញោមញាតគ្រប់រូបគ្រប់ប្រានមានជនមាទីខាយុជាង100ប្រវស្សាទី2វណ្ណៈសូមមានពណ៌សម្បុរកាយសោះសំរុំល្អទី3សុខៈសូមបានសុខកាយសប្បាយរីករាយក្នុងចិត្តទី4ពលៈសូមមានកម្លាំងកាយកម្លាំងប្រាជ្ញាពុទ្ធវរមង្គលពរទាំងឡាយ4ប្រការនេះវត្តហន្តោចូលចម្រុងចម្រើនកើនកើតមានដល់ញោមញាតជាទាននិស្សរាធិបតីម្ចាស់ទានប្រធានអ្នកផ្ដាំបុណ្យនិងញោមញាតសាធុសពបរោះទាំងអស់គ្រប់ទិនទិវារាត្រីកំបីឃ្លាតខ្លាយទៅជាបការៈដតីឡើយនាំមកនៅសិរីសួស្តីសុភមង្គលវិបុលសុខមហាប្រសើរចូលកើតចូលកើនចម្រើនមានដល់ញោមញាតសាធុសពបរោះទាំងអស់ការពារបញ្ជិះរារាំងនៅរាល់ទុកសោករោគភ័យឧបទ្រពកាលកិន័យភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតែកើតមានឬក៏មិនតន់នឹងកើតមាននោះជំងឺតូចជំងឺធំជំងឺក្នុងជំងឺក្រៅក៏សូមឲ្យបវាសជៀសចេញចាកឆ្ងាយអំពីសរីរៈរាងកាយរបស់ញាតិញោមទាំងអស់គ្រប់រូបគ្រប់ប្រាណនិងទទួលបាននៅពុទ្ធពរនិងទទួលបាននៅសេចក្តីសុខគ្រប់ទិនទិវារាត្រីកំបីឃ្លាតខ្លាយទៅជាបការៈដតីឡើយអនុមោទនីអ៊ីតោនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមលើកហត្ថាឡើងប្រណម្យបង្គំទិសដៅចំពោះគុណនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសិរសាគឺត្បូងរបស់ខ្ញុំព្រះករុណាអ៊ីតោបរੰធម្មងទេសេសាមិដតីអំពីបទនមស្ការនេះទៅតម្រូវលើខ្ញុំព្រះករុណាអាត្មាភាពដើម្បីបានឱកាសពេលវេលាក្នុងការអារាធនានៅព្រះធម៌មកសម្ដែងចែកជូនញោមញាតសាធុសពបរោះស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់បានជាទីសន្តាប់នៅក្នុងកិច្ចនៃពិធីបុណ្យឆ្លងចេតិយនិងតម្កល់អតិធាតុឆ្លងបច្ចេតីនិងតម្កល់អតិធាតុនេះមានលោកឪពុកនាមខូនពកបងពកជឿនដែលបានលះលោកនេះទៅកាន់លោកខាងមុខនិងម្យ៉ាងទៀតជាបុណ្យចម្រើនបជនចំពោះលោកអ្នកដែលមានគុណទាំង7រូបមានឧបាសកហុំខឿនឧបាសិកាពកយ៉ានឧបាសិកាពកយ៉ាតពកយាតឧបាសិកាខណានឧបាសិកាពៅភាពឧបាសកពកអ៊ីឧបាសិកាខណាតដែលមានបជនរស់នៅសពថ្ងៃកិច្ចកម្មវិធីបុណ្យនេះប្រព្រឹត្តទៅក្រោមសេចក្តីជ្រះថ្លាពីម្ចាស់ផ្ដើមទានប្រធានអ្នកផ្ដើមបុណ្យមានឧបាសិកាពកយ៉ាននិងឧបាសកហុំខឿនព្រមទាំងកូនចៅឧបាសិកាពកយាតឧបាសកពកអៀតនិងឧបាសិកាខណាតព្រមទាំងកូនចៅឧបាសិកាពកយឹមឧបាសកយ៉ែមយានព្រមទាំងកូនចៅលោកអកពកអចនិងភរិយាភៀនស្រីពៅព្រមទាំងបុត្រឧបាសិកាពៅភាពព្រមទាំងបុត្រលោកខឿនខែមនិងភរិយាយ៉ែមសុភាពព្រមទាំងបុត្រលោកអៀកប៊ុនតើមនិងភរិយាសារ៉ាំសុកាព្រមទាំងបុត្រលោកអៀកប៊ុនទីងនិងភរិយាឆាយស្រីតូចព្រមទាំងបុត្ររួមជាមួយនឹងបងប្អូនសាច់ញាតិសាច់សាលហិតចិត្តឆ្ងាយទាំងអស់បានប្រារព្ធពិធីបុណ្យនេះឲ្យកើតឡើងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍11កើតខែទុតិយាសាឆ្នាំមមី អត្តស័កពុទ្ធសករាជ2570ត្រូវថ្ងៃទី25ខែកក្កដាឆ្នាំ2026នៅក្នុងបរិវេណនិវត្តកំណត់ទូលជ័យស្ថិតនៅភូមិត្រកៀតឃុំត្រពាំងស្រែស្រុកមេសាងខេត្តព្រៃវែងបន្តបន្ទាប់រាប់អំពីការប្រពបទនមស្ការសមាទានសិលនិមន្តប្រសង់ចម្រើនព្រះបរិត្តវេសម្ពុតសាដកប្រគេនប្រសង់រួចចប់សពគ្រប់កាលណាកិច្ចខាងក្រោយនេះរៀបចំនៃការសម្ដែងនៅពធនិងស្ដាប់នៅពធទេសនាញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលជាម្ចាស់ដើមទានក្តីញោមញាតប្រជាពុទ្ធបរិស័ទទូទៅទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកិច្ចកម្មវិធីនេះក្តីជាអ្នកមានសទ្ធាជ្រះថ្លាជឿជាក់ចំពោះគុណនៃបរតនត្រ័យជាពិសេសជឿជាក់ទៅលើគុណពុទ្ធគុណពធគុណព្រះសង្ឃគុណលោកឪពុកគុណអ្នកម្ដាយដែលបានមានឧបការៈគុណមកលើខ្លួនជាពិសេសបានបរិច្ចាគច្រាកចាយចំណាយធនធានរៀបចំជាកិច្ចពិធីបុណ្យនេះឲ្យកើតឡើងបានកសាងនៅបច្ចេតីដើម្បីបានតម្កល់អតិធាតុលោកអ្នកដ៏មានគុណនិងជាទីគោរពសក្ការៈបូជាផងដែរនៅក្នុងទីនេះបុណ្យដែលញាតិញោមពុទ្ធបរិស័ទបាននាំគ្នាបំពេញធ្វើនឹងគឺជាពិធីបុណ្យឆ្លងចេតិយនិងតម្កល់អតិធាតុអ្វីទៅដែលឈ្មោះថាចេតិយនៅក្នុងគម្ពីរនៃព្រះពុទ្ធសាសនាបានសម្ដែងរៀបរាប់អំពីពាក្យថាចេតិយនេះនៅក្នុងគម្ពីរមង្គលដ្ឋទីបនីនិងសារថទីបនីលោកបានសម្ដែងនៅក្នុងអដ្ឋកថានៅក្នុងយោជនានៅក្នុងទំភាគ1ទំព័រទី164បានសម្ដែងបញ្ជាក់ថាចេតិយនេះគឺជាទីតាំងទីកន្លែងដែលត្រូវគោរពត្រូវគោរពត្រូវធ្វើសក្ការៈបូជាចេតិយនេះហើយគឺជាវត្ថុតំណាងឲ្យព្រះពុទ្ធសាសនាផងដែរតាមវកហៈលោកលើកឡើងថាចេតយ៉ាងពោចេតពន្តជាចេតិយវត្ថុទីតាំងទីកន្លែងណាដែលមនុស្សទូទៅដែលសត្វលោកទូទៅគប្បីធ្វើទីសក្ការៈបូជាទីតាំងនោះឯងឲ្យឈ្មោះថាចេតិយចេតិយនេះទៀតសោតញោមញាតពុទ្ធបរិស័ទតាមព្រះពុទ្ធតម្រាស់ព្រះអង្គលោកត្រាស់ប្រកាសសម្ដែងថាជាវត្ថុមួយតំណាងឲ្យព្រះពុទ្ធសាសនាដែរពីព្រោះពុទ្ធសាសនាយើងអាចតម្កុំតម្កើងអាចដូចរុតលាស់រុងរឿងឡើងបានដោយសារតែមាននៅពុទ្ធបរិស័ទណាជាអ្នកជួយឧបត្ថម្ភគ្រប់គ្រងមានប្រសង់ដែលជាអ្នកត្រត្រង់នៅគម្ពីរដីកាឬក៏ព្រះវិន័យរបស់ព្រះពុទ្ធសាសនានៅក្នុងនោះញោមញាតពុទ្ធបរិស័ទនឹងបានរៀបចំចាត់ចែងនៅក្នុងការកសាងបច្ចេតីនេះជាទីតាំងសម្គាល់ឲ្យព្រះពុទ្ធសាសនាពីព្រោះព្រះពុទ្ធសាសនាព្រះអង្គលោកសម្ដែងថាមានវត្ថុតំណាងញាតិញោមមានវត្ថុតំណាងណាមានព្រះពុទ្ធបដិមាណាបដិមាចៈមានព្រះពុទ្ធបដិមានឹងផងពោធិរុក្ខាចៈមានដើមព្រះពោធិព្រឹក្សនឹងផងណាញាតិញោមណាធម្មមានធម្មៈធម្មមានធម្មាចាធម្មមានធម្មបដិបទាចៈជាដើមមាននៅការត្រាស់សម្ដែងនៅគម្ពីរដីការបស់ព្រះសម្មាសម្ពុទ្ធម្យ៉ាងទៀតគឺទីតាំងណាទីតាំងវត្ថុតំណាងឲ្យពុទ្ធសាសនាគឺពុទ្ធសាសនដ្ឋានណាពុទ្ធសាសនដ្ឋាននេះគឺបានសេចក្តីថាទីតាំងទីកន្លែងដែលតម្កល់នៅពុទ្ធសាសនាតម្កល់នៅពុទ្ធសាសនាទីនេះបានដល់វត្តអារាមនេះឯងណាមានកុដិសាលាព្រះវិហារនៅក្នុងទីនោះមានបច្ចេតីហ្នឹងក៏ជាវត្ថុតំណាងឲ្យពុទ្ធសាសនាមួយដែរពីព្រោះពុទ្ធសាសនានេះស្ថិតបដិស្ថាននៅលើទឹកដីនៃប្រទេសកម្ពុជាយើងនេះមានតាំងពីយូរលង់ណាស់មកហើយដល់ប្រធេរៈពីរព្រះអង្គគឺព្រះសោណថេនិងឧត្តរថេដែលផ្សាយពុទ្ធសាសនាមកទឹកដីជ្រោយសវណ្ណភូមិនៅជ្រោយសវណ្ណភូមិនេះមិនមែនត្រឹមតែប្រទេសខ្មែរយើងទេប៉ុន្តែសម័យកាលនោះគឺប្រទេសខ្មែរយើងវាធំជាងគេកាលណាបើធំជាងគេដូច្នេះគេឲ្យឈ្មោះថាជ្រោយសវណ្ណភូមិនឹងឯងអញ្ចឹងគឺហៅឬក៏ហៅថានគរគុកធ្លោកអញ្ចឹងទៅអញ្ចឹងព្រះសោណថេនិងឧត្តរថេមកដល់ទីនេះគឺបានបដិស្ថាននៅពុទ្ធសាសនាញោមញាតិពុទ្ធបរិស័ទបដិស្ថានដំបូងដៃឡើយហ្នឹងគឺបំពោះកុលបុត្រសិន ណាបង្ហាត់បង្ហាញអប់រំណែនាំទូមានណាបំបុះជាកុលបុត្រអ្នកត្រទ្រង់នៅពុទ្ធសាសនានឹងសិនបន្ទាប់ពីត្រទ្រង់នៅពុទ្ធសាសនានឹងបានថិតថេរចេរកាលបានច្រើនមកហើយទើបរកទីតាំងកន្លែងសម្រាប់ណាឲ្យមានពិតភាពពិតប្រកបជាក់ស្ដែងថាពុទ្ធសាសនាតម្កល់នៅទីនេះជាប់លាប់ហើយក៏បានបង្កើតជាវត្តអារាមអីរហូតមកដល់សម័យយើងបច្ចុប្បន្ននេះទូយ៉ាងដូចជានៅក្នុងស្រុកមេសាងរបស់យើងនេះមានវត្ត49គណៈមហានិកាយវត្តធម្មយុទ្ធមួយវត្តសរុបទៅ50ណា50វត្តមានប្រសង់354ព្រះអង្គខាងភិក្ខុមាន134ព្រះអង្គហើយក្រៅពីហ្នឹងគឺសាមណេរទាំងអស់អញ្ចឹងគឺជាការបដោះស្ថាននៅពុទ្ធសាសនាយើងនឹងឲ្យថិតថេរជារកានៅក្នុងប្រទេសខ្មែរយើងនឹងហើយទីតាំងដែលបដោះស្ថាននេះមានវត្តអារាមនេះឯងណាញាតិញោមមានវត្តអារាមមានកុដិសាលាព្រះវិហាររហូតដល់មានបច្ចេតីហ្នឹងដែលជាទីគោរពសក្ការៈបូជាកន្លែងខ្លះគេបង្កើតឡើងព្រះសក្ជាព្រះសក្យមុនីចេតីព្រះសក្យមុនីចេតីនេះបានសេចក្តីថារៀបចំចាត់ចែងធ្វើទីលានបច្ចេតីធំដើម្បីតម្កល់នៅព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធឬក៏សាវកសាវិការបស់ព្រះសម្មាសម្ពុទ្ធណាដែលបដោះស្ថានមកដល់សម័យយើងបច្ចុប្បន្ននេះដែលយើងឲ្យឈ្មោះថាអរហន្តពុទ្ធណាញាតិញោមអរហន្តពុទ្ធនឹងមានសាវកសាវិការបស់ព្រះសម្មាសម្ពុទ្ធដែលជាព្រះអរហន្តខៃណាស្របលោកបានប្រតិនិព្វានទៅបដោះស្ថានអតិថិរបស់លោកនឹងទុកដូចជាព្រះសរិបុត្រក្តីព្រះមហាមុគលាបដោះស្ថាននៅអតិថិរបស់ព្រះអង្គนั้นដើម្បីធ្វើជាទីសក្ការៈបូជារបស់មនុស្សទូទៅណាអញ្ចឹងសម័យពុទ្ធកាលហ្នឹងព្រះអង្គបានបដោះស្ថាននៅព្រះបរមសារីរិកធាតុរបស់ព្រះអង្គ16នាលណាដល់ក្សត្រទាំង8នគរខាងក្រោយបំផុតហ្នឹងគឺមានពួកមលក្សត្រជាដើមដើម្បីយកនៅបរមសារីរិកធាតុនោះដល់ទៅបូជាទីតាំងនគររបស់ខ្លួនអញ្ចឹងបើយើងនិយាយមកដោយខ្លីថាពុទ្ធសាសនានេះតម្កល់នៅព្រះសារីរិកធាតុហ្នឹងគឺមានបច្ចេតីនឹងឯងឬក៏យើងបានបដោះស្ថានមួយថាជាទីតាំងតម្កល់នៅព្រះកេសធាតុរបស់ព្រះសម្មាសម្ពុទ្ធដែលឲ្យឈ្មោះថាព្រះចលាមនីចេតីជាដើមនៅឋានតាវតឹងនឹងក៏ឲ្យឈ្មោះថាពីចេតីនឹងផងដែរអញ្ចឹងទីតាំងទីកន្លែងទីឋានណាក៏ដោយឲ្យតែញោមញាតពុទ្ធបរិស័ទនឹងធ្វើការគោរពបូជាណាមានការបូជាប្រតិបជ្វាលាមានការបូជាគ្រឿងកោបផ្កាកម្រងគ្រឿងលៀបគ្រឿងផ្សេងផ្សេងនោះឯងឲ្យឈ្មោះថាជាទីតាំងនៃបច្ចេតីហើយបច្ចេតីនេះទៀតសោតតាមបុរាណាចារ្យលោកលើកឡើងដាក់បញ្ជាក់ថាការធ្វើនេះតម្កល់បានតែណាតម្កល់បានតែអតិធាតុណារបស់លោកអ្នកមានសិលលោកអ្នកមានសិលហ្នឹងមានព្រះឧបជាប្រចាំស្រុកមានធម្មកថាកាចាអីចឹងជាដើមចឹងទៅឬក៏ប្រសង់ជាអ្នកមានសិលចឹងទៅប៉ុន្តែយោនទៅតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកសម្ដែងថាមេតាបិតាហ្នឹងក៏ជាអរហន្តព្រះអរហន្តរបស់កូនចៅដែរដែលឲ្យឈ្មោះថាជាអ្នកដែលជាព្រះរបស់កូនចៅអញ្ចឹងកូនចៅបានធ្វើបច្ចេតីនោះដើម្បីតម្កល់អតិធាតុរបស់មេតាបិតាដែរឈ្មោះថាជាការតម្កល់នៅព្រះរបស់កូនចៅផងដែរអញ្ចឹងក៏ឲ្យនាំគ្នាធ្វើជាបន្តបន្តអញ្ចឹងទៅប៉ុន្តែពីដំបូងឡើយប្រវត្តិនៃការកសាងបច្ចេតីនេះដំបូងកសាងដើម្បីតម្កល់ព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បន្តតមកណាតម្កល់ព្រះអរហន្តខៃណាស្របណាមានប្រធេរៈដែលបានសម្រេចនៅសោតាបតិមៈសោតាបតិផលសកតិគាមិមៈសកតិគាមិផលអនាគាមិមៈអនាគាមិផលអីអញ្ចឹងទៅហ្នឹងគឺតម្កល់ណាព្រះអរហន្តខៃណាស្របហើយបន្តតមកទៀតគឺតម្កល់នៅអតិធាតុរបស់ព្រះឧបជាឬក៏របស់ព្រះសង្ឃដែលជាអ្នកមានសិលណាឬក៏ធម្មកថាកាយចាជាអ្នកមានសិលជាអ្នកមានប្រាជ្ញាខាងគម្ពីរដីកាយោជនាដីកាអីចឹងទៅដើម្បីតម្កល់ជាទីសក្ការៈបូជាណាដល់បន្ទាប់ក្រោយមកកូនចៅទាំងអស់ណាពេលដែលបន្តអំពីការបាត់បង់លោកឪពុកអ្នកម្ដាយជាទីស្រឡាញ់ជាទីនឹករលឹកជាទីគោរពចឹងទៅមិនដឹងយកអតិថិរបស់ឪពុកនៅទីណាបើទុកដាក់មិនបានសមគួរមិនបានសមរម្យទៀតខ្លាចបាត់ខ្លាចបង់បាត់របស់បាត់អតិថិរបស់មេដាបិតាអញ្ចឹងក៏បានរៀបចំចាត់ចែង សម្គាល់ថាមេដាបេតាហ្នឹងគឺជាព្រះអរហន្តខៃណាស្របញាតិញោមជាព្រះអរហន្តខៃណាស្របអញ្ចឹងទៅក៏បានចាត់ចែងទីតាំងណាគឺកន្លែងបច្ចេកដីនេះឯងដើម្បីបូជាចំពោះគុណរបស់មេដាបេតាដែលមេដាបេតាហ្នឹងលោកមានណាគុណចំពោះកូនចៅប្រុសស្រីទាំងអស់ញាតិញោមករណាគុណវិសុទ្ធិគុណគុណឧបការៈគុណជាដើមណាករណាគុណការអាណិតស្រឡាញ់ចំពោះកូនវិសុទ្ធិគុណគុណដ៏បរិសុទ្ធចំពោះកូនណាឧបការៈគុណគុណចិញ្ចឹមបីបាច់ចំពោះកូនចៅប្រុសស្រីទាំងអស់ដែលជាអ្នកណារស់នៅបានអាស្រ័យលើឪពុកអ្នកម្ដាយជាអ្នកផ្ដល់នៅសេចក្តីសុខឲ្យបើយើងនិយាយមួយយ៉ាងថាជាអ្នកផ្ដល់នៅមលុបជាទីជំរកជ្រកកោនឲ្យបើគ្មានឪពុកបើគ្មានម្ដាយទេកូនចៅទាំងអស់មិនអាចរស់រានមានជីវិតបានទេហើយក៏មិនអាចបដិសន្ធិនៅក្នុងលោកនេះបានឡើយដែរពីព្រោះនៅក្នុងធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមេដាបិតាគឺជាអ្នកបង្កើតជាអ្នកផ្ដល់កំណើតជាអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនចៅប្រុសស្រីមេតានាមៈជានកាអ្នកដែលផ្ដល់កំណើតអ្នកដែលបង្កើតឈ្មោះថាមេដាបិតានាមៈជានកោអ្នកដែលផ្ដល់កំណើតអ្នកដែលចិញ្ចឹមបីបាច់ថែរក្សាការពារចំពោះកូនចៅប្រុសស្រីឈ្មោះថាបិតាអញ្ចឹងមេដាបិតាជាអ្នកមានគុណជាអ្នកមានការចិញ្ចឹមបីបាច់ថែរក្សាការពារលះបង់គ្រប់សពបែបទាំងដើម្បីកូនចៅប្រុសស្រីបានព្រះសម្មាសម្ពុទ្ធព្រះអង្គលើសម្ដែងថាជាអ្នកមានគុណរបស់កូនចៅប្រុសស្រីដូច្នេះកូនចៅប្រុសស្រីទាំងអស់ជាអ្នកគូគប្បីគោរពដឹងគុណហើយជាអ្នកបម្រើគុណមេដាបិតានឹងដោយការយកចិត្តទុកដាក់តាំងពីគាត់រស់រានមានជីវិតដល់ពេលគាត់ស្លាប់បាត់បង់ជីវិតទៅត្រូវចេះទុកដាក់នៅអតិធាតុត្រូវចេះទុកដាក់នៅណាអធិរបស់គាត់ឲ្យបានសមគួរឲ្យបានសមរម្យធ្វើជាទីសក្ការៈបូជានេះសមគួរតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកសម្ដែងអំពីធាតុទាំងឡាយ4នោះឬក៏ចេតិយទាំងឡាយ4នោះចេតិយទាំងឡាយ4នោះព្រះអង្គសម្ដែងអំពីចេតិយទាំងឡាយ4ទី1ឲ្យឈ្មោះថាធាតុចេតិយនឹងឯងជាទីតាំងតម្កល់អតិធាតុរបស់មេដាបិតានឹងឯងញាតិញោមហ្នឹងហើយគឺជាការតម្កល់ទីតាំងអតិធាតុរបស់មេដាបិតាដែលបានលះលោកទៅកាន់លោកខាងមុខហ្នឹងគឺយើងអាចរៀបចំជាទីកន្លែងទីតាំងធ្វើការគោរពសក្ការៈបូជាទៅឈ្មោះថាចេតិយមួយផងដែរទី2លោកឲ្យឈ្មោះថាឧទេសកចេតិយឧទេសកចេតិយហ្នឹងគោរពព្រះបដិមាញាតិញោមរូបបដិមាដែលញោមញាតពុទ្ធបរិស័ទបានកសាងជារូបបទក្តីជារូបណាកសាងពីថ្មកសាងពីស៊ីម៉ង់អីហ្នឹងគឺជាទីតាំងរូបតំណាងឲ្យព្រះសម្មាសម្ពុទ្ធយើងបូជានមស្ការថ្វាយបង្គំទៅក៏ឈ្មោះថាជាឧទេសកចេតិយមួយដែរមួយទៀតឲ្យឈ្មោះថាបរិភោគចេតិយបរិភោគចេតិយហ្នឹងគឺចេតិយវត្ថុប្រើប្រាស់បរិភោគហ្នឹងគឺបរិភោគបើនៅក្នុងធម៌លោកសម្ដែងវត្ថុប្រើប្រាស់ណាកន្លែងទីតាំងតម្កល់នៅសម្ពុតស្បង់ស្បៃត្រៃជីវរបាតធម្មក្រករបស់ព្រះសម្មាសម្ពុទ្ធនោះឈ្មោះថាបរិភោគចេតិយនិយាយរួមទៅគឺវត្ថុទីតាំងណាដែលតម្កល់នៅវត្ថុប្រើប្រាស់របស់ព្រះសម្មាសម្ពុទ្ធឬក៏វត្ថុតំណាងឲ្យសមណៈណាញាតិញោមដោយវត្តអារាមមួយមួយចឹងមានទីតាំងតម្កល់ណាមានបាតចាស់ចាស់មានជីវរចាស់ចាស់អីហ្នឹងយើងទៅរៀបចំទុកដាក់មកកន្លែងអញ្ចឹងទៅធ្វើជាទីសក្ការៈបូជានៅឈ្មោះថាបរិភោគចេតិយម្យ៉ាងទៀតលោកឲ្យឈ្មោះបរិភោគចេតិយទៀតដែរគឺដើមពពោធិព្រឹកពោធិរុក្ខោចៈពោធិរុក្ខាចៈនេះគឺទីតាំងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់គង់នៅក្រោមដើមពោធិព្រឹកហ្នឹងដើម្បីបានជាមលុបដើម្បីបានជាទីចម្រោះរបស់ព្រះអង្គហ្នឹងនោះក៏ឈ្មោះថាបរិភោគចេតិយដែរណាញាតិញោមពុទ្ធបរិស័ទរស់នៅក្នុងតាមតំបន់និគមជនបទនឹងបានធ្វើសក្ការៈបូជានមស្ការថ្វាយបង្គំណាប្រពោធិព្រឹកណាមានប្រពោធិព្រឹកជាតំណាងជាដំណាំដែលកើតដំណាលជាមួយនឹងព្រះសម្មាសម្ពុទ្ធញាតិញោមនៅក្នុងសៀវភៅប្រវត្តិពុទ្ធប្រវត្តិអំពីសហចិត្តវត្ថុសហចិត្តវត្ថុទាំង7ហ្នឹងមានពោធិព្រឹកនឹងមួយដែរព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់បដិសន្ធិប្រសូតកាលណាពោធិព្រឹកនេះដោះឡើងលេចត្រួយមកដើម្បីតំណាលជាមួយនឹងព្រះសម្មាសម្ពុទ្ធដែរបន្ទាប់មកព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្រោមដើមពោធិព្រឹកហ្នឹងណាត្រាស់ដឹងក្រោមដើមពោធិព្រឹកហ្នឹងក៏ឈ្មោះថាជាពោត្រាស់ដឹងពោត្រាស់ដឹងហ្នឹងគឺការតែព្រះសម្មាសម្ពុទ្ធព្រះអង្គណាបដោះស្ថានគង់នៅក្រោមដើមពោនោះដើម្បីបានសម្រេចនៅសัพពញ្ញុត្តញ្ញាណ ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនៅក្នុងលោកអញ្ចឹងយើងធ្វើសក្ការៈបូជាចំពោះពុទ្ធិព្រឹកហ្នឹងក៏ឈ្មោះថាបរិភោគចេតិយនឹងដែរមួយទៀតទី4ចុងក្រោយឲ្យឈ្មោះថាធម្មចេតិយធម្មចេតិយទីនេះគឺធម៌ទាំង84000បឋមខណ្ឌនៅធម៌ទាំង84000បឋមខណ្ឌរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលោកបានត្រាស់ប្រកាសសម្ដែងហើយអស់45ព្រះវស្សាញាតិញោមមានប្រសូតមានព្រះវិន័យមានព្រះអភិធម្មសរុបដល់ខ្លីទៅមាន84000បឋមខណ្ឌដែលយើងបានសិក្សាគម្ពីរដីកាយោជនាដីកាផ្សេងផ្សេងនេះគឺតាមរយៈនៃការសិក្សានៅគម្ពីរបត្រៃបិដកដែលយើងសិក្សារាល់ថ្ងៃនេះបានចេះមានចំណេះចេះដឹងអាចលើកឡើងអំពីពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធនោះគឺយោងទៅតាមគម្ពីរដីការបស់ព្រះសម្មាសម្ពុទ្ធដែលបុរាណអាចារ្យអ្នកប្រាជ្ញខាងពុទ្ធសាសនាយើងតាំងពីសម័យដើមមានប្រសក់មានប្រសង់ផងមានក្រហោះផងរៀបចំចងក្រងធ្វើសង្ឃានារៀបចំតម្រៀបតម្រឹមត្រឹមឲ្យចំតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាបកណកធម៌អីចងក្រងឲ្យទៅជាដុំជាពួកជាក្រុមដើម្បីងាយស្រួលក្នុងការសិក្សារៀនសូត្រនេះនេះឲ្យឈ្មោះថាធម្មចេតិយណាញាតិញោមអញ្ចឹងទាំង4នេះចេតិយនៅក្នុងពុទ្ធសាសនាមិញអាត្មារៀបរាប់ពីបច្រាស់ពីក្រោមមកលើឥឡូវញាតិញោមរាប់ពីលើទៅក្រោមវិញមានឧទេសកចេតិយណាហ្នឹងគឺទី1ពុទ្ធរូបដែលតំណាងឲ្យពុទ្ធសាសនាហ្នឹងចេតិយទី1ទី2នេះឲ្យឈ្មោះថាណាបរិភោគចេតិយវត្ថុប្រើប្រាស់របស់ព្រះសម្មាសម្ពុទ្ធតម្កល់ទីណាធ្វើសក្ការៈបូជាទៅឈ្មោះថាបរិភោគចេតិយទី3ធម្មចេតិយកន្លែងតម្កល់នៅគម្ពីរដីកាឬក៏ពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធឈ្មោះថាចេតិយដែរទី4គឺធាតុចេតិយទីតាំងទីកន្លែងតម្កល់ព្រះបរមសិរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធឬក៏ទីតាំងទីតម្កល់នៃអតិធិរបស់លោកអ្នកដ៏មានគុណឈ្មោះថាធាតុចេតិយដល់ពេលញោមញាតពុទ្ធបរិស័ទធ្វើថ្ងៃនេះមិនមែនតម្កល់នៅអតិធិរបស់ព្រះសម្មាសម្ពុទ្ធទេបរមសិរិកធាតុទេគឺតម្កល់អតិធិរបស់មាតាបិតាប៉ុន្តែញាតិញោមបានបដិស្ថាននៅពុទ្ធបដិមាដែលឲ្យឈ្មោះថាឧទេសកចេតិយភ្ជាប់នៅក្នុងបច្ចេតិយនឹងដែរដែលញាតិញោមបានធ្វើពិធីពុទ្ធាពិសេសអភិសេកតម្កុំតម្កាំងសម្ដែងចេញនៃការគោរពបូជាចំពោះគុណដៃជះរបស់ព្រះសម្មាសម្ពុទ្ធនឹងហាក់បីដូចជាព្រះសម្មាសម្ពុទ្ធនឹងគង់នៅចំពោះមុខយើងទាំងអស់គ្នាយ៉ាងដែរនឹងក៏ឲ្យឈ្មោះថាឧទេសកចេតិយហើយនឹងទីតាំងនេះគឺយើងតម្កល់អតិធាតុរបស់លោកអ្នកដែលមានគុណរបស់យើងពោលគឺលោកឪពុកអ្នកម្ដាយសាច់ញាតិសន្តានទាំងអស់ដែលជាអ្នកមានគុណគឺបានមកដាក់នៅក្នុងទីនេះដើម្បីធ្វើទីសក្ការៈបូជាផងដើម្បីបានងាយស្រួលក្នុងការប្រារព្ធពិធីបុណ្យបាំងស្កូលឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងដល់គាត់ដែលមាននៅក្នុងហេមន្តសតរដូវចូលឆ្នាំភ្ជុំបិណ្ឌជប់ជុំរូបរួមបងប្អូនសរុបរួមសាមគ្គីគ្នាប្រម៉ែប្រមោប្រមោផ្ដុំដើម្បីរៀបចំធ្វើពិធីបានស្កូលឧទ្ទិសមគ្គផលកុសលផលបុណ្យនឹងមានអតិធាតុតំណាងឲ្យគាត់ណាញោមហើយបើញាតិញោមមានវត្ថុតំណាងអញ្ចឹងបើញាតិញោមមិនមានទីតាំងនឹងទេគេលោកបាត់អតិធាតុនឹងយូរយូរទៅបាត់អតិធាតុរបស់លោកឪពុកអ្នកម្ដាយបាត់អតិធាតុរបស់លោកអ្នកដែលមានគុណហាក់បីដូចជាវមិនអស់ចិត្តបាំងស្គលញាតិញោមបាំងស្គលនៅផ្ទះក៏បានដែរបាំងស្គលទីតាំងណាក៏បានដែរប៉ុន្តែបើបាំងស្គលទៅបើអត់មានអតិធាតុអត់មានណារូបតំណាងឪពុកម្ដាយនឹងវាហាក់បីដូចជាមិនអស់ចិត្តដល់ពេលអញ្ចឹងទៅបានរៀបចំចាត់ចែងមានទីកន្លែងច្បាស់លាស់អញ្ចឹងទៅបានជួបជុំរូបរួមសាមគ្គីគ្នាไปធ្វើពិធីបានស្គាល់ទិផលបុណ្យទៅវាហាក់បីដូចជាពេញចិត្តបាទដូចជាធ្ងន់ក្នុងចិត្តនេះគឺរៀបចំពិធីបុណ្យនៃការប្រារព្ធនៃពិធីបុណ្យកសាងបច្ចេតិយបច្ចេតិយនេះទៀតសោតញោមញាតិពុទ្ធបរិស័ទមានប្រវត្តិមានប្រយោជន៍ច្រើនក្រៃក្រាស់ណាស់នៅក្នុងពុទ្ធសាសនាយើងប្រវត្តិខាងដើមនៃការកើតឡើងនៅបច្ចេតិយនេះនៅក្នុងរជ្ជកាលរបស់ព្រះបាទអង្គឌួងណាញាតិញោមដែលមានជាអ្នកដែលឧបត្ថម្ភនៅពុទ្ធសាសនាច្រើនជាងគេបណ្ដាពរាជានៅក្នុងប្រទេសកម្ពុជាយើងនេះមានព្រះបាទអង្គឌួងនឹងមានប្រវត្តិរឿងតាក់ទងជាមួយនឹងរឿងពុទ្ធសាសនានឹងច្រើនណាស់តាំងពីរឿងពិធីបុណ្យចូលវស្សាតាំងពីពិធីបុណ្យភ្ជុំបិណ្ឌអីហ្នឹងរហូតមកដល់សម័យហ្នឹងមានពិធីរៀបចំធ្វើកសាងណាកសាងនៅប្រាង្គប្រាសាទសិលាចារឹកអីហ្នឹងដើម្បីបូជាគោរពចំពោះពុទ្ធសាសនានឹងច្រើនអញ្ចឹងនៅក្នុងទីនេះសម័យពុទ្ធកាលបន្ទាប់ពីព្រះសម្មាសម្ពុទ្ធព្រះអង្គពុទ្ធនិព្វានទៅបាន500ឆ្នាំ មានប្របាទធម្មាសោកញាតិញោមមានប្របាទធម្មាសោកហ្នឹងកសាងបច្ចេតដី84000បច្ចេតដីដើម្បីតម្កល់អតិធាតុរបស់ព្រះសម្មាសម្ពុទ្ធដែលយើងហៅថាព្រះព្រហ្មសិទ្ធិធាតុបើយើងនិយាយមែនតើប្របាទធម្មាសោកនេះមិនមែនមានទ្រព្យសម្បត្តិដើម្បីកសាងនឹងទេសម័យកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បដិស្ថានគង់នៅញាតិញោមបន្ទាប់មកព្រះអង្គបានណាមានភិក្ខុទាំងឡាយហ្នឹងចូលទទួលសួរព្រះអង្គអំណះតទៅណាតើសាសនារបស់ព្រះអង្គរុងរឿងទេនៅក្នុងចម្ពោះទ្វីបនេះព្រះសម្មាសម្ពុទ្ធនោះសម្ដែងប្រាប់ថាប្រកាសជារុងរឿងណាដោយសារមានបរិជាមួយអង្គហ្នឹងជាអ្នកមានសទ្ធាចេះថ្លាដើម្បីជួយឧបត្ថម្ភនៅពុទ្ធសាសនាហ្នឹងណាបន្ទាប់ពីព្រះសម្មាសម្ពុទ្ធព្រះអង្គពុទ្ធពានទៅបាន200ឆ្នាំមានប្រធេរៈមួយអង្គនោះលោកជាអ្នកណាបរិបូរណ៍ដោយញាណនិងអភិញ្ញាញាតិញោមបានសម្រេចនៅញាណនិងអភិញ្ញាទាំង6អាចដឹងរលឹកជាតិបានអាចដឹងអំពីអតីតជាតិបានអាចដឹងអនាគតជាតិបានសម័យកាលនោះមានបរិជាមួយអង្គនឹងលោកពេញបតីនៅក្នុងការកសាងឧបត្ថម្ភគ្រប់គ្រងនៅពុទ្ធសាសនាប៉ុន្តែនៅពេលសម័យកាលនោះដែរក៏បរិជានៅក្នុងរជ្ជកាលនោះមានពុបច្ចាមិត្តអ្នកដណ្ដើមញាតិញោមអ្នកដណ្ដើមរាជសម្បត្តិហ្នឹងក៏បានធ្វើគេហៅធ្វើសង្គ្រាមជាមួយគ្នាហ្នឹងរហូតរ៉ាំរ៉ៃអស់ជាច្រើនឆ្នាំខែថ្ងៃអញ្ចឹងទៅហើយព្រះរាជាសម័យកាលនោះខ្លាចបាត់បង់នៅអតិធាតុឬក៏ហៅបាត់បង់នៅព្រះព្រហ្មសិទ្ធិធាតុរបស់ព្រះសម្មាសម្ពុទ្ធមិនដឹងទៅណាក៏ទទួលសួរចំពោះព្រះអរហន្តមួយអង្គហ្នឹងលោកក៏ប្រាប់ថាបើសិនជាព្រះរាជាចង់ឲ្យព្រះព្រហ្មសិទ្ធិធាតុរបស់ព្រះសម្មាសម្ពុទ្ធនឹងគង់ថិតថេរជារកាលនៅព្រះអង្គហ្នឹងរៀបចំចាត់ចែងទីតាំងមួយដ៏ល្អប្រសើរចោះដើម្បីតម្កល់ហើយធ្វើសក្ការៈបូជាចោះព្រះរាជានោះក៏លោកបានចាត់ចែងឲ្យគេជីកដីជ្រៅជំនុំជីកដីជ្រៅរៀបចំឲ្យស្អាតមានការតុបតែងលម្អផ្សេងផ្សេងហើយមានដាក់កលឹះយន្តទៀតដាក់កលឹះយន្តក្នុងទីហ្នឹងនៅក្នុងហ្នឹងសម័យនេះក៏នៅមានដែរទីតាំងកន្លែងហ្នឹងនៅលើក្បែរភ្នំមួយដែលសម័យកាលហ្នឹងជីកដីហើយមានរៀបចំប្រមូលនៅគេហៅថាទ្រព្យសម្បត្តិដោយច្រើនហើយបានធ្វើសិលាចារឹកមួយហ្នឹងបញ្ជាក់ថាសម័យអំណះតទៅមានបរិជាមួយអង្គហ្នឹងឈ្មោះថាព្រះបាទធម្មាសោកណាជាអ្នកមានសទ្ធាហ្នឹងចំពោះពុទ្ធសាសនាច្រើនណាស់អញ្ចឹងពេលដែលអ្នកឯងចូលមកគឺកលឹះយន្តហ្នឹងអត់អាចក្រលាស់ចេញបានទេតែបើក្រៅពីបរិជាអង្គហ្នឹងចូលទៅអត់បានទេគឺគេមានរៀបចំចាត់ចែងបែបដូចនេះញាតិញោមដើម្បីជាការរៀបចំហើយដាក់ទ្រព្យសម្បត្តិហើយថាដាក់នៅក្នុងចំណាចារហ្នឹងថាប្រសិនបើចូលមកដល់ទីនេះហើយគឺគប្បីដង្ហែនៅព្រះព្រហ្មសិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងយកមកតម្កល់ទុកហើយធ្វើបុណ្យចោះទ្រព្យសម្បត្តិទាំងឡាយដែលយើងបានតម្កល់ទុកក្នុងទីនេះយកធ្វើបុណ្យចោះណែញាតិញោមពុទ្ធបរិស័ទកន្លែងហ្នឹងហើយមិនមែនរយតិចរយឆ្នាំញាតិញោមអស់ច្រើនរយឆ្នាំមែនតើមកដល់សម័យកាលក្រោយមកអំឡុងប្រហែលជា500ឆ្នាំទៅ800ឆ្នាំចន្លោះហ្នឹងញាតិញោមបរិជាប្របាទធម្មាសោកហ្នឹងឧបដឹកឡើងក្នុងលោកប៉ុន្តែនៅក្នុងត្រកូលរបស់ប្របាទធម្មាសោកហ្នឹងមានបុត្រដែលរួមផ្ទៃដែលរួមបិតាតែមួយផ្ទៃមេដាផ្សេងគ្នាធ្វើចម្បាំងសម្លាប់ដណ្ដើមរាជគ្រប់សពបែបយ៉ាងប្របាទធម្មាសោកហ្នឹងលោកចេះថ្លាណាស់ចំពោះពុទ្ធសាសនាលោកប៉ុន្តែបើលោកមិនច្បាំងគឺប្រកាសជាចាញ់គេអញ្ចឹងព្រះអង្គច្បាំងឈ្នះបងប្អូនទាំងអស់ឡើងសោយរាជសម្បត្តិជាព្រះរាជានៅពេលដែលអំណាចណាអំណាចពេញដៃហើយនៅក្នុងសម័យកាលនៃប្របាទធម្មាសោកហ្នឹងមានប្រធេរៈមួយអង្គហ្នឹងលោកបានសម្រេចឈ្នះបញ្ញាដែរលោកអាចរលឹកជាតិបានដែរណាអញ្ចឹងក៏លោកតួសួរព្រះសម្មាព្រះអរហន្តហ្នឹងថាបបិទ្ធចម្រើនហើយខ្ញុំព្រះអង្គហ្នឹងជ្រះថ្លាណាស់ជាមួយនឹងពុទ្ធសាសនាតើពុទ្ធសាសនាយើងហ្នឹងមានវត្ថុអ្វីទៅជាតំណាងឲ្យពុទ្ធសាសនាព្រះអង្គបានប្រធេរៈហ្នឹងលោកថាមានមហារាជមានព្រះព្រហ្មសិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធដែលបដិស្ថានទុកចាំមហារាជមកធ្វើបុណ្យហើយក៏ប្រាប់ទីតាំងទៅព្រះរាជាហ្នឹងលោក ចូលទៅញាតិញោមចូលទៅទីតាំងនឹងឲ្យគេជីកហើយរកមើលកន្លែងតម្កល់ព្រះសិរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធនឹងនៅពិតដែលជីកហើយញាតិញោមពុទ្ធបរិស័ទបានព្រះអង្គលោករីករាយលោកជ្រះថ្លាខ្លាំងមែនទែននៅពេលដែលបើកទ្វារនឹងមកឃើញព្រះសិរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធតម្កល់នៅឡើងល្អប្រសើរហើយមានគ្រឿងអភរណៈគេហៅរាជសម្បត្តិដែលតម្កល់ទុកនៅក្នុងជុំវិញព្រះសិរិកធាតុនឹងច្រើនណាស់នៅជុំវិញនឹងហើយជាពិសេសមួយដែលអស្ចារ្យហ្នឹងគឺគ្រឿងសក្ការៈបូជាផ្កាភ្ញីទៀនធូបដែលបូជាសម័យកាលអស់រាប់សិបរយឆ្នាំមកហើយញោមនៅស្រស់នៅល្អនៅឆេះហាក់បីដូចជាទឹមតែបូជាថ្មីថ្មីកន្លែងហ្នឹងដែលធ្វើឲ្យបរិជាប្របាទធម្មាសត្វហ្នឹងរករីករាយលោកជ្រះថ្លាខ្លាំងមែនទែនមុនដំបូងលោកជ្រះថ្លាពិតមែនហើយប៉ុន្តែនៅពេលដែលបើកឃើញហេតុភេទអស្ចារ្យអញ្ចឹងទៀតលោករីករាយមែនទែននៅពេលដែលរីករាយអញ្ចឹងលោកនមស្ការថ្វាយបង្គំហើយអរិទ្ធនិមន្តព្រះសិរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធមកតម្កល់ទុកនៅលើផែនដីនេះវិញញាតិញោមដើម្បីធ្វើសក្ការៈបូជាហើយលោកបានចាត់ឲ្យគេធ្វើបច្ចេតី 84000 បច្ចេតីដើម្បីតម្កល់នៅព្រះសិរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងណាអញ្ចឹងក៏បានធ្វើបច្ចេតីនឹងហើយចូលទៅទូសួរនៅប្រទេសរៈទៀតថាព្រះអង្គនៅចម្រើននៅខ្ញុំព្រះអង្គនឹងបានធ្វើបច្ចេតី 84000 បច្ចេតីហើយបានធ្វើសក្ការៈបូជាទំនប់បំរុងពុទ្ធសាសនាប៉ុណ្ណឹងហើយតែខ្ញុំព្រះអង្គនឹងបានត្រូវជាញាតិរបស់ពុទ្ធសាសនាហើយឬនៅប្រទេសរៈលោកថានៅទេមហារាជលុះត្រាតែមហារាជនឹងមានញាតិណាមួយចូលសាងប្រភ្នោះទើបបានជាញាតិចិត្តនៅពុទ្ធសាសនាបរិជាប្របាទធម្មាសោកលោកមានបុត្រីមួយអង្គបុត្រណាបុត្រាមួយអង្គគឺណាព្រះមហន្តថេរនិងព្រះនាងសង្ឃមិត្តាថេរីណាបំពោះទាំងពីរព្រះអង្គនឹងដើម្បីឲ្យទៅជាភិក្ខុនិងជាភិក្ខុនៃញាតិញោមពុទ្ធបរិស័ទបួសហើយនឹងគឺព្រះអង្គចាត់ធម្មទូតឲ្យផ្សាយនៅសាសនានឹងទៅតាមតំបន់និគមជនបទផ្សេងផ្សេងតាមស្រុកទេសផ្សេងផ្សេងបើនិយាយទៅថាប្របាទធម្មាសោកនឹងជាអ្នកដែលមានអំណាចញាតិញោមបើសម័យបច្ចុប្បន្ននេះគេហៅដូចជាសហរដ្ឋអាមេរិកជាអ្នកមានអំណាចគ្រប់គ្រងណាមហាប្រទេសមហាអំណាចចឹងទៅហើយបើសម័យកាលនោះប្រៀបផ្ទឹមប្រហាក់ប្រហារនឹងស្ដេចចក្រពត្តិណាញាតិញោមដែលមានអំណាចនឹងអាចគ្រប់គ្រងលើផែនដីនឹងបានអញ្ចឹងហើយក៏បានផ្សាយនៅសាសនានឹងទៅព្រះបាទធម្មាសនឹងបានចាត់ឲ្យព្រះនាងសង្ឃមិត្តាថេរីនឹងទៅផ្សាយសាសនានៅឯតំពៈបណ្ឌទ្វីបគឺប្រទេសស្រីលង្កាដោយបដិស្ថាននាំយកនៅខឿនមេឃពពុទ្ធព្រឹកមកដើមកមេឃយកទៅបដិស្ថានទុកនៅទីនោះដោយមេឃពពុទ្ធព្រឹកនៅមានរហូតដល់សម័យបច្ចុប្បន្ននេះញាតិញោម 2570 ឆ្នាំសម័យបច្ចុប្បន្ននេះក៏មេឃពពុទ្ធព្រឹកនៅតែមានដោយការបដិស្ថានរបស់ព្រះនាងសង្ឃមិត្តាថេរីដែលជាទីសក្ការៈបូជាហើយក៏គេបានកសាងនៅបច្ចេតីដើម្បីតម្កល់នៅអតិធាតុរបស់ព្រះនាងសង្ឃមិត្តាថេរីនឹងដែរដែលជាអ្នកមានគុណរបស់ប្រទេសស្រីលង្កាហ្នឹងបើយើងនិយាយមកឲ្យឃើញថាការកសាងបច្ចេតីការធ្វើបុណ្យនេះវាមានតាំងពីសម័យកាលនៃព្រះពុទ្ធព្រះអង្គគង់ធរមាននៅរហូតមកដល់ក្រោយសម័យព្រះពុទ្ធគង់ធរមាននៅសម័យបច្ចុប្បន្ននេះសម័យកាលនៃព្រះបាទអង្គឌួងគឺបានកសាងបច្ចេតីជាច្រើនញាតិញោមដើម្បីតម្កល់នៅពពកវិរៈក្សត្រដែលបានមានស្នាដៃដ៏ខ្ពង់ខ្ពស់នៅក្នុងការកសាងនៅក្នុងការការពារថែរក្សាដែនអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាយើងនេះជាពិសេសហ្នឹងគឺព្រះមហាក្សត្រដែលមានស្នាដៃឆ្នើមហើយលោកក៏បានកសាងប្រាង្គប្រាសាទជាច្រើនដើម្បីធ្វើជាការសម្គាល់បូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធណាទី1លោកកសាងបច្ចេតីណាដូចជានៅភ្នំឧដុង្គក្តីញាតិញោមទៅឃើញមានចេតិយចំណាស់ជាច្រើនណាមានចេតិយកសាងតម្កល់អតិធាតុរបស់ពពកវរៈមហាក្សត្រណាហើយដល់ទៅពេលនៅខេត្តសៀមរាបញាតិញោមឃើញមានកសាងនៅប្រាង្គប្រាសាទផ្សេងផ្សេងដើម្បីឧទ្ទិសថ្វាយចំពោះព្រះពុទ្ធសាសនាយើងនេះពីសម័យកាលនៃសម័យវត្តអង្គឌួងសម័យកាលក្រោយមកទៀតសម័យកាលយើងបច្ចុប្បន្ននេះគឺគេតែងតែការកសាងបច្ចេតីនេះទៅតាមក្បូរក្បាច់រចនាជារបស់ខ្មែរយើងមានប្រាង្គប្រាសាទក្បូរក្បាច់រចនាល្អប្រសើរហ្នឹងទី1គឺដើម្បីបង្ហាញចេញនៅវប្បធម៌ប្រពៃណីខ្មែរយើង ទី2ដើម្បីបង្ហាញចេញនៃការដឹងគុណចំពោះមេដាបេដាធ្វើឲ្យមានការគោរពទៅការផ្ចិតផ្ចង់មានក្បូរក្បាច់រចនាតម្កល់នៅអតិធាតុរបស់មេដាបេដាប៉ុណ្ណាពីព្រោះមេដាបេដាការគាត់រស់រានជីវិតគាត់មានផ្ទះសម្បែងរស់នៅជាមួយកូនជាមួយចៅកូនចៅបានចាត់ចែងរៀបចំឲ្យមានទីតាំងទីសម្រាប់ស្នាក់អាស្រ័យគ្រប់សពបែបយ៉ាងទាំងអស់ដល់ទៅពេលគាត់លះលោកនេះទៅកូនចៅនឹងរៀបចំផ្ទះសម្បែងល្អប្រសើរជូនគាត់មិនឲ្យគាត់នឹងទៅរស់នៅមិនល្អទេបើទោះបីគិតថាវិញ្ញាណរបស់គាត់ទៅចាប់ភពថ្មីក៏ដោយប៉ុន្តែអ្វីដែលយើងអាចធ្វើបានគឺជាការសម្ដែងជាការដឹងគុណរបស់កូនចៅចំពោះមេដាបិតាញាតិញោមអញ្ចឹងហើយក៏យើងទី1គឺយើងធ្វើចេតដីដើម្បីសម្គាល់នៅវប្បធម៌ប្រពៃណីក្បូរក្បាច់រចនារបស់ខ្មែរយើងសិល្បៈនៃខ្មែរយើងហ្នឹងគឺមានក្បាច់រចនាល្អប្រសើរអញ្ចឹងទៅហើយទី2គឺជាទីតាំងល្អស្អាតដើម្បីតម្កល់មេដាបិតាអតិថិរបស់គាត់ហើយទី3គឺប្រយោជន៍ដើម្បីធ្វើជាទីសក្ការៈបូជាណាញោមមានបច្ចេកដីញោមអាចនមស្ការថ្វាយបង្គំណាចំពោះបច្ចេកដីនឹងឲ្យល្អប្រសើរអញ្ចឹងទៅគឺឲ្យដោយការបូជាទានធូបផ្កាភ្ញីថ្ងៃឧបោសថសិលហ្នឹងមកនមស្ការបោះសម្អាតជុំវិញបច្ចេកដីហ្នឹងជាការធ្វើសក្ការៈបូជាឬក៏នមស្ការរំលឹកគុណប្រត្រៃអញ្ចឹងទៅជាការរលឹកនឹកឃើញគុណផងជាការគោរពបូជាគុណផងហ្នឹងបានបុណ្យទី1ដើម្បីសម្គាល់នៅវប្បធម៌ប្រពៃណីទី2ដើម្បីតម្កល់នៅអតិថិរបស់មេដាបិតាទី3ដើម្បីធ្វើជាទីសក្ការៈបូជានេះពីការរៀបចំពិធីបុណ្យឆ្លងបច្ចេកដីបន្ទាប់ពីឆ្លងបានកសាងចេតិយនឹងហើយញោមញាតិនឹងបាននាំគ្នាតម្កល់អតិធាតុពាក្យថាតម្កល់អតិធាតុនេះទីតាំងទីកន្លែងខ្លះញោមញាតិពុទ្ធបរិស័ទនឹងមានការយល់ឃើញមិនបានត្រឹមត្រូវថាអីបញ្ចុះបើអតិធាតុរបស់គាត់តម្កល់នៅល្អហើយចាំបាច់អីយកមកតម្កល់អីទៀតថាមិនមែនទេកន្លែងថាទៅគេរៀបចំបដូរនៅកោតចាស់ដាក់កោតថ្មីជាការផ្ទះជាការផ្ទេផ្ទះចាស់របស់គាត់បើយើងថាជាការផ្ទេសម្លៀកបំពាក់របស់គាត់ហ្នឹងបើគាត់បានផ្ទះថ្មីផ្ទេផ្ទះចាស់របស់គាត់ខោអាវចាស់គាត់ហ្នឹងឲ្យថ្មីទៅដើម្បីឲ្យសមគួរថាយើងបានធ្វើរបស់ថ្មីជូនគាត់អញ្ចឹងទៅអញ្ចឹងការតម្កល់ទីនេះបើតាមបុរាណអាចារ្យគេមានការរៀបចំគឺយកអាចារ្យ5រូបមានអាចារ្យយោគី1រូបមានអាចារ្យយោគីអាចារ្យផ្លុក4រូបដើម្បីយកមកធ្វើពិធីយោងធាតុដើម្បីដង្ហែធាតុដើម្បីរៀបចំផ្សំផ្គុំនៅធាតុទាំងឡាយ4ក្តីណាដើម្បីឲ្យនាំទីតាំងតម្កល់នាំផ្លូវពីកន្លែងចាស់ហ្នឹងដាក់កន្លែងថ្មីអញ្ចឹងទៅហ្នឹងគឺបុរាណអាចារ្យប៉ុន្តែបើសម័យយើងបច្ចុប្បន្ននេះគឺញោមញាតិពុទ្ធបរិស័ទហ្នឹងធ្វើទៅតាមទំនៀមទម្លាប់ស្រុកនិគមជនបទផ្សេងផ្សេងរៀងៗខ្លួនហ្នឹងគឺមានលោកអាចារ្យហ្នឹងដឹកនាំណាដង្ហែអតិធាតុរបស់មេដាបិតាពីផ្ទះហ្នឹងមកតម្កល់នៅទីបច្ចេកដីចឹងទៅពេលចេញពីផ្ទះមកមានប្រសង់បាំងស្គលណាកូនចៅអុជធូបបួងសួងអំពាវនាវទិសហៅថ្វាហៅនៅដើមវិញ្ញាណក្ខន្ធរបស់មេដាបិតាក៏លោកគាត់មិនទាន់បានចាប់ពុកថ្មីឥឡូវកូនចៅបានរៀបចំចាត់ចែងនៅទីសេនាសនៈទីតាំងល្អប្រសើរសម្រាប់ជូនគាត់ហើយអញ្ចឹងអញ្ជើញពុកជើញម៉ែហ្នឹងមកនៅទីតាំងថ្មីមានប្រសង់ដាបានស្គាល់មួយកន្លែងទៅមកដល់ទីតាំងតម្កល់អតិធាតុបានសពគ្រប់រូបសមរុំហើយក៏និមន្តប្រសង់ហ្នឹងបាំងស្គលហ្នឹងម្ដងទៀតអញ្ចឹងទៅដើម្បីជាការឧទ្ទិសបុណ្យហ្នឹងជូនចំពោះលោកអ្នកដែលមានគុណហ្នឹងសម័យយើងបច្ចុប្បន្ននេះធ្វើតំណតតទៅពីកន្លែងមួយទៅកន្លែងមួយហ្នឹងគឺធ្វើបែបហ្នឹងប៉ុន្តែបើយើងនិយាយមកដោយខ្លីមួយយ៉ាងថាការធ្វើបុណ្យធ្វើទានឧទ្ទិសបុណ្យឧទ្ទិសទាននេះសំខាន់គឺកូនចៅជាអ្នកមានសទ្ធាបន្ទាប់មកមានប្រសង់ជាបដិកិហកៈអ្នកទទួលទានមានលោកអាចារ្យដឹកនាំពិធីទោះបីញាតិញោមធ្វើបែបម៉េចក៏ដោយឲ្យតែសមគួរមកទៅសមផ្នែកល្អប្រសិទ្ធការសម្ដែងនៃការគោរពហើយនោះសុទ្ធតែបានបុណ្យហើយតម្កល់កន្លែងណាក៏បានបុណ្យដែរណាញោមនេះពីការតម្កល់អតិធាតុដល់ទៅពេលទី3បុណ្យរបស់ញាតិញោមគឺបុណ្យចម្រើនបជនពាក្យថាចម្រើនបជនទីនេះគឺការធ្វើឲ្យច្រើនចំពោះលោកអ្នកដែលមានគុណពលគឺលោកឪពុកអ្នកម្ដាយលោកឪពុកអ្នកម្ដាយជាអ្នកមានគុណនេះបានសេចក្តីថាជាអ្នកមានគុណមកលើកូនចៅប្រុសស្រីចិញ្ចឹមបីបាច់ថែរក្សាការពារទំនប់បំរុងផ្ចង់ផ្ដើមណាគ្រប់សពបែបយ៉ាងទាំងអស់លះបង់ក្តីសុខរបស់ខ្លួនដើម្បីបំពេញសេចក្តីសុខរបស់កូនចៅទាំងអស់លះបង់អំពីភាពងាយស្រួលរបស់ខ្លួនដើម្បីបំពេញភាពងាយស្រួលរបស់កូនចៅទាំងអស់សុខចិត្តលំបាកតោកយ៉ាកវេទនាលំបាកតោកយ៉ាក កាយចិត្តគ្រប់សពបែបយ៉ាងទាំងអស់ដើម្បីតែសេចក្តីសុខរបស់កូនចៅប្រុសស្រីនៅពេលដែលកូនចៅទាំងអស់មានលទ្ធភាពនៅពេលដែលកូនចៅទាំងអស់ជាអ្នកមានការដឹងគុណគូគាត់បីធ្វើបុណ្យជូនគាត់ការធ្វើបុណ្យនេះឲ្យឈ្មោះថាបុណ្យចម្រើនបជនចង់ឲ្យលោកឪពុកចង់ឲ្យអ្នកម្ដាយនឹងមានបជនរស់នៅបានយូរអង្វែងហ្នឹងញាតិញោមពាក្យថារស់នៅបានយូរអង្វែងទីនេះគឺការធ្វើបុណ្យដោយការមានការធ្វើប្រកបដោយកម្មណាមានអាយុវឌ្ឍនកម្មជីវិតមហកម្មនិងអនុបទានកម្មជប់លៀងជីវិតនឹងឲ្យសប្បាយដោយការធ្វើអំពើល្អជប់លៀងជីវិតឬក៏អោបស្ទប់នៅអាយុជីវិតដោយការស្ដាប់នៅព្រះបរិត្តដោយការស្រោចសពសុគន្ធវិរីសូមសមាទោសពីលោកអ្នកដ៏មានគុណនិងការធ្វើទានណាធម្មទានក្តីអមិសទានក្តីជូនជូនចំពោះបុគ្គលអ្នកមានសិលមានប្រសង់ជាបដិគិហកៈក្តីឬក៏ញោមញាតិពិតបរិស័ទនឹងជាអ្នកមានសិល5សិល8នឹងក្តីញាតិញោមបានធ្វើទានជាមួយគាត់នោះជាហេតុនាំឲ្យចម្រើនបជនផងដែរនៅក្នុងធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាអាយុមួយពណ៌សម្បុរមួយសេចក្តីសុខមួយកម្លាំងមួយរមែងចម្រើនដល់ជនទាំងឡាយណាដែលជាអ្នកមានសេចក្តីអោនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកដីនិងអ្នកដែលមានសេចក្តីគោរពកោតក្រែងដល់បុគ្គលអ្នកដែលមានវ័យគឺចាស់ព្រឹទ្ធាចារ្យនិងក៏នាំឲ្យអាយុវែងដែរនៅក្នុងធម៌ព្រះអង្គសម្ដែងបន្តទៅថាបុគ្គលអ្នកចង់មកអាយុវែងគឺប្រកបដោយអង្គទាំងឡាយ4ទី1ជាតិវុទ្ធោគោរពចំពោះបុគ្គលអ្នកមានជាតិកំណត់ខ្ពង់ខ្ពស់ជាងទី2វយៈវុទ្ធោគោរពចំពោះបុគ្គលអ្នកមានវ័យច្រើនជាងទី3សីលវុទ្ធោគោរពចំពោះបុគ្គលអ្នកមានសិលខ្ពស់ជាងទី4គុណវុទ្ធោគោរពចំពោះបុគ្គលអ្នកមានគុណណាញោម4នេះបើញាតិញោមបានបំពេញធ្វើហើយរមែងបានអាយុវែងហើយទោះបីញាតិញោមបានធ្វើបុណ្យចម្រើនបជនក្តីញាតិញោមមិនបានធ្វើបុណ្យចម្រើនបជនក្តីសំខាន់បើញោមបានធ្វើប្រកបដោយកម្មទាំងឡាយ3ប្រកបដោយអង្គទាំងឡាយ4នេះរមែងជាអ្នកបានអាយុវែងណាញោមហើយបើយើងនិយាយមកដោយថាបុណ្យចម្រើនបជននេះក្តីបុណ្យឆ្លងបច្ចេតនេះក្តីគឺបំណងចង់បានតែមួយគត់គឺការចង់បានបុណ្យចំពោះខ្លួនញោមដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យដើម្បីបានអាយុវែងប្រះចាករោគាព្យាធិបៀតបៀនទាំងឡាយទី1ឲ្យបានសុខសប្បាយជានិច្ចនិរន្តរ៍រៀងទៅទី2គឺដើម្បីចង់បានបុណ្យកុសលនឹងឧទ្ទិសជូនដល់បុព្វការីជនដែលបានលះលោតនៅទៅកាន់លោកខាងមុខទៅលោកអស់លោកទាំងអស់នោះផលសតិតកាលក្នុងទីរដ្ឋាភិបាលមរៀនស្មើណាមួយដោយកាយកម្មវិច័យកម្មមโนកម្មដោយបាបអកុសលណានៃមួយដែលបានធ្វើហើយដែលបានបំពេញហើយដែលបានសាងហើយដើម្បីចិញ្ចឹមបីបាច់ថែរក្សាការពារឬក៏ចិញ្ចឹមជីវិតរបស់គាត់អញ្ចឹងអកុសលនោះអាចញ៉ាំងឲ្យគាត់នឹងបានទៅកើតក្នុងទីរដ្ឋាភិបាលមរៀនស្មើណាមួយអញ្ចឹងកូនចៅមានការនឹកឃើញអំពីគុណបំណាច់របស់លោកមានជាតិគុណអតិគុណនុបគុណនុបការៈគុណជាដើមជាតិគុណនឹងគុណការផ្ដល់ជាតិកំណើតអតិគុណអធិគុណនឹងគុណផ្ដល់រូបសម្បត្តិរាងកាយទាំងមូលណាឧបការៈគុណគុណចិញ្ចឹមបីបាច់ថែរក្សាការពារនឹងនឹងការរំលឹកនឹកឃើញគុណបែបដូចនេះញោមញាតពុទ្ធបរិស័ទនឹងបាននាំគ្នាធ្វើបុណ្យណាញោមបាននាំគ្នាធ្វើបុណ្យបុណ្យនឹងកើតចេញមកហើយឧទ្ទិសបុណ្យនឹងជូនគាត់ណាពេលដែលគាត់រស់រានមានជីវិតញាតិញោមអាចធ្វើបុណ្យនឹងធ្វើហើយជូនគាត់ពេលគាត់ទទួលត្រេកអរទៅបុណ្យនឹងបានតែគាត់ភ្លាមភ្លាមដល់តែពេលគាត់ស្លាប់បាត់បង់ជីវិតទៅបុណ្យនឹងមិនអាចលើកជូនគាត់ដូចឲ្យគាត់មកសាធុទទួលចំពោះមុខយើងនឹងបានទេមានតែពឹងពាក់ស្នាក់អាស្រ័យលើប្រសងជាបដិគិហកៈណាញោមណាជាទានដែលតម្កល់នៅល្អហើយក្នុងសង្ឃណាញោមបានប្រគេនទីចំពោះបុគ្គលអ្នកមានសិលហើយទាននេះនឹងញ៉ាំងឲ្យគាត់រីករាយណាញោមសង្ឃមហិសោបតិតាជាទានតម្កល់នៅល្អហើយក្នុងសង្ឃទីខរតੰហេតាយៈសដ្ឋានសោឧបកបតិទាននោះនឹងចូលទៅសម្រេចតាមឋានដើម្បីបានជាប្រយោជន៍គឺញ៉ាំងនៅសេចក្តីសុខនឹងដល់បុគ្គលស្លាប់ប្រៀបដូចជាទឹកដែលធ្លាក់ចុះពីទីទួលហូរទៅកាន់ទីទំនាបយ៉ាងណាមិញទានញាតិញោមបានឲ្យហើយអំពីលោកនេះរមែងសម្រេចបានផលដល់បុគ្គលសត្វដូច្នោះដែរជាពិសេសគឺទានដែលញាតិញោមបានធ្វើញាតិញោមប្រកបដោយបាសាទោមโนសញ្ចេតនាជ្រះថ្លាណាស់រីករាយណាស់ទទួលបំពេញបុណ្យនឹងឲ្យល្អប្រសើរជាពិសេសហ្នឹងគឺប្រកបដោយចេតនាទាំងឡាយ3មញ្ញនៈចេតនាពពៈចេតនាមញ្ញនៈចេតនានិងអបរាបរៈចេតនាគឺចេតនាជាខាងដើមនៃការបំពេញបុណ្យនឹងរីករាយចង់បានបុណ្យនឹងជូនចំពោះមេដាបៃតា មញ្ចនៈចេតនានឹកឃើញភ្នក់អារម្មណ៍នឹកឃើញគុណរបស់មេដាបៃតាបំពេញបុណ្យហើយព្យាយាមឧទ្ទិសបុណ្យនឹងជូនចំពោះមេដាបៃតាហើយការដែលញាតិញោមបានធ្វើបុណ្យដូច្នេះហើយបុណ្យនោះនឹងសម្រេចបានផលដល់បុគ្គលស្លាប់នឹងទី1ទី2ញាតិញោមជាម្ចាស់ដើមទេប្រទានដើមបុណ្យនេះបុណ្យនឹងជាសម្ពាយបុណ្យនឹងជាហេតុនាំឲ្យញោមបាននូវសេចក្តីសុខរមែងជួយឧបត្ថម្ភគ្រប់គ្រងដល់ញោមញាតិទាំងឡាយដែលដឹងគុណមេដាបៃតាញោមព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាកុលបុត្រខេមរៈជនទាំងឡាយណាដែលដឹងគុណមេដាបៃតាបុគ្គលនោះរមែងមិនសយត់ឡើយរមែងចម្រុងរមែងចម្រើនទេវតារខន្តុទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីអាកាសទេវតាក្តីភូមិទេវតាក្តីអរុក្ខទេវតាតាមបីបាច់ថែរក្សាការពារជួយផ្ចង់ផ្ដើមបញ្ជាគ្រោះថ្នាក់បាត់ផ្សេងផ្សេងអំពីសរីរៈរាងកាយរបស់កុលបុត្រនោះឯងណាញាតិញោមពុទ្ធបរិស័ទអញ្ចឹងញោមជាអ្នកមានបុណ្យញោមជាស្រឡាញ់បុណ្យណាបុណ្យតាមជួយឧបត្ថម្ភគ្រប់គ្រងបុណ្យនឹងតាមជួយយឹតយោងជួយថែរក្សាការពារញោមឲ្យប្រះចាកឧបសគ្គគ្រោះថ្នាក់ផ្សេងផ្សេងនឹងបានព្រោះព្រោះបុណ្យនឹងគឺជាមិត្តសម្លាញ់ហើយតាមឲ្យផលញោមនឹងជាប់មិនដាច់ទេប្រៀបដូចជាស្រមត់អន្ទូតាមប្រានអញ្ចឹងតាច់ត្រាច់ទៅទីណាធ្វើដំណើរទៅទីណាបុណ្យនឹងជួយញាតិញោមគ្រប់ពេលគ្រប់វេលាបើញោមស្រឡាញ់បុណ្យបើញោមរីករាយជាមួយបុណ្យណាញោមផលបុណ្យញោមបានសាងជាមួយឪពុកជាមួយម្ដាយញោមបានសាងជាមួយនឹងប្រសងជាអ្នកមានសិលញោមបានសាងជាមួយចាស់ព្រឹទ្ធាចាស់ជាអ្នកមានសិលបុណ្យនឹងរមែងបានផលក្រៃក្រាស់ណាស់ពីព្រោះថាការធ្វើបុណ្យព្រះសម្មាសម្ពុទ្ធព្រះអង្គអំពីការធ្វើបុណ្យជាមួយបុគ្គល3ពួករបុគ្គលអ្នកមានគុណធម៌ខ្ពស់ជាងយើងបុគ្គលអ្នកមានគុណធម៌ប្រហាក់ប្រហែលយើងបុគ្គលអ្នកមានគុណធម៌ទាបជាងយើងសុទ្ធតែបានបុណ្យកុសលនឹងគ្រាន់តែថាបើបុគ្គលធ្វើបុណ្យជាមួយបុគ្គលអ្នកមានគុណធម៌ខ្ពស់ជាងចឹងទៅបានបុណ្យនឹងច្រើនជាងណាញោមនេះអញ្ចឹងបុណ្យនឹងលើកឡើងបានជាការឧទ្ទិសជូនចំពោះមេដាបិតានៅក្នុងតក្កណានុបទានញាតិញោមបំពេញបុណ្យហើយញាតិញោមឧទ្ទិសបុណ្យនឹងដល់បុព្វការីជនតាមជាប្រសងបុគ្គលអ្នកមានសិលហើយបុគ្គលអ្នកមានសិលធ្វើកិច្ចអនុមោទនាហើយបុគ្គលសត្វចន្ទទទួលត្រេកអរផលបុណ្យអំពីញាតិញោមនោះបុណ្យតក្កណានុបទានបុណ្យឆ្លងបច្ចេតដីនឹងបានផលដល់បុគ្គលស្រាប់ជាជាពុំខានប៉ុណ្ណោះសមនុមោទនានេះញាតិញោមបុណ្យនៅក្នុងកិច្ចកម្មពិធីរបស់ញាតិញោមមានពិធីបុណ្យឲ្យឆ្លងបច្ចេតដីណាមានពិធីបុណ្យណាចម្រើនបជននៅក្នុងថ្ងៃនេះអាត្មារៀបរាប់មកប្រមាណប៉ុណ្ណេះរៀបអំពីពិធីបុណ្យហើយឆ្លងណាញោមឆ្លងនៅក្នុងទីនេះផងដែរនៅក្នុងសបុតបុណ្យនេះគេថាបុណ្យឆ្លងឆ្លងហ្នឹងឆ្លងនៅក្នុងអន្លង់ទាំងឡាយ4ណាញោមមានទិដ្ឋោខៈអវិជោខៈពវោខៈកាមោខៈអន្លង់អន្លង់ទាំងឡាយ4អន្លង់ហ្នឹងអន្លង់កម្មអន្លង់ភពអន្លង់អវិជ្ជាអន្លង់ភពហ្នឹងអញ្ចឹងអន្លង់4នេះអាចឆ្លងផុតឬក៏មិនផុតបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកសម្ដែងថាយកសទ្ធាយកទៅឆ្លងណាញោមសទ្ធាយៈតរតិអោខាំងសត្វលោកទាំងឡាយឆ្លងផុតអន្លង់បានដោយសារជាអ្នកមាននៅសទ្ធាបើជាអ្នកមាននៅសទ្ធាល្អបរិបូរណ៍ជាអ្នកមានសទ្ធាមុតមមហើយជឿជាក់ពិតប្រកបហើយទៅលើបុណ្យទៅលើបាបទៅលើគុណទៅលើទោសទៅលើមេត្តាបិតាជាអ្នកមានគុណទៅលើគុណនៃព្រះពុទ្ធសាសនាហើយញាតិញោមបានបរិច្ចាគច្រាចាយចំណាយធនធានគ្រប់សពបែបយ៉ាងទាំងអស់បរិច្ចាគដើម្បីធ្វើទៅដើម្បីបំពេញបុណ្យហើយនោះបុណ្យទាំងឡាយរបស់ញាតិញោមពោពេញដោយសទ្ធាហើយនោះសទ្ធារបស់ញាតិញោមអាចឆ្លងអន្លង់បានហើយហើយពិធីបុណ្យឆ្លងនេះទី1គឺដើម្បីបង្កើតណាញាតិញោមនិយមន័យបុណ្យហ្នឹងគឺទី1ដើម្បីបង្កើតសាមគ្គីភាពសាមគ្គីធម៌រវាងបងរវាងប្អូនរវាងសាច់ញាតិសន្តានចិត្តឆ្ងាយទាំងអស់ដើម្បីចូលរួមក្នុងកម្មវិធីបុណ្យទី2ដើម្បីអនុគ្រោះដល់ញោមញាតិដែលមិនទាន់បានចូលបុណ្យហើយឲ្យគាត់បានធ្វើបុណ្យជាមួយទី3ញាតិញោមបំពេញបុណ្យបន្ថែមណាញោមញាតិញោមបាននាំទៅបំពេញបុណ្យកសាងបច្ចេតដីដឹងគុណមេដាបិតាបានបុណ្យហើយដល់ពេលកិច្ចកម្មវិធីនេះមកដល់ទៀតញាតិញោមបានចាត់ចែងមានការនមស្ការសមាទានសិលស្ដាប់ប្រសង់ចម្រើនព្រះបរិត្តស្ដាប់ប្រសង់សម្ដែងពធទេសនាវេផតតាហាប្រគេនប្រសង់ញាតិញោមចាត់ចែងជាវិយាវិជ្ជៈនៅក្នុងកិច្ចកម្មវិធីបុណ្យនេះទៀតបុណ្យនេះកើតឡើងមួយកម្រិតទៀតណាញាតិញោមហ្នឹងគឺពិធីបុណ្យឆ្លងនេះមាននិយមន័យបែបដូចនេះហើយញាតិញោមពុទ្ធបរិស័ទហ្នឹងសូមឲ្យមានការរួបរួមសាមគ្គីគ្នាណាញោម ពេលដែលធ្វើបុណ្យឆ្លងបច្ចេកដីនឹងហើយជួយចាត់ចែងជួយរៀបចំខែហេមន្តវសន្តរដូវជួបជុំរួបរួមសាមគ្គីគ្នាធ្វើពិធីបាំងស្កូលទី1ទី2បច្ចេកដីធ្វើល្អស្អាតហើយញោមមានការតុបតែងក្បូកបរិចនាល្អប្រសើរហើយនេះប្រសិនបើគ្មានអ្នកថែក៏មិនស្អាតដែរណាញោមបើធ្វើហើយថែផងណាធ្វើហើយថែផងអាសាមកបបោះអាសាមកដុសលាងជូតសម្អាតហើយជាពិសេសទៅបើយើងបានមកធ្វើជូតលាងសម្អាតទៅបានស្អាតហើយក៏បានបុណ្យកុសលកើតចេញពីការគោរពតែកាលណាមកដល់ញាតិញោមជូតលាងសម្អាតហើយប្រកាសជាថ្វាយអង្គមហើយអញ្ចឹងថ្វាយអង្គមបានបុណ្យបានកុសលអាត្មាទៅទេសនាកន្លែងណាក៏ដោយតែតែបញ្ជាក់ចុងក្រោយនៃពធទេសនានោះថាបើបុណ្យឆ្លងចេតិយញាតិញោមបានធ្វើចេតិយនេះអស់ប្រាក់ច្រើនហើយណាញោមអស់ប្រាក់ច្រើនហើយបានរវល់ច្រើនហើយបានបុណ្យច្រើនហើយតែប្រសិនបើធ្វើហើយមិនបានថែរក្សាទុកឲ្យចេតិយនេះដុះស្មៅទុកឲ្យចេតិយដុះដើមពោដើមជ្រៃជុំវិញនឹងទៅជាបាក់ទៅជាបែកឬក៏មានសត្វពិហណៈណាមួយមកជុះមនោមួយដាក់ជុំវិញនេះវាទៅចលសការៈបូជាហើយណាញោមអញ្ចឹងញាតិញោមសូមមានការគោរពចំពោះបច្ចេកដីនឹងបកសាងល្អហើយឲ្យមានការគោរពដឹងគុណឧស្សាហ៍មកសម្អាតអាសាមើលថែហើយមិនមែនតែអូឥឡូវដល់ណាចុងផ្ដើមអ្នកកសាងមានញោមអៀកនេះមានញោមណាតនេះចិត្តអ្នកផ្ដើមកសាងបច្ចេកដីអើបងឯងទៅតែឯងទៅបានហើយខ្ញុំមិនបាច់ទៅទេអញ្ចឹងក៏មិនកើតដែរណាញោមចេតដីនឹងចេតដីរួមជាមួយបងប្អូនក្រុមគ្រួសារហ្នឹងណាញោមអញ្ចឹងសូមឲ្យមានការរួបរួមជួយសម្អាតគ្នាណាញោមជួយសម្អាតជួយមើលថែរក្សាបើវាមានប្រេះមានបែកមានស្នាមត្រង់ណាប្រាប់គ្នាគ្នាជួសជុលឡើងវិញណាញោមនឹងឲ្យវាស្អាតឲ្យវាល្អព្រោះបច្ចេកដីនេះជាទីតាំងតម្កល់កន្លែងមេដាបិតាឪពុកម្ដាយរបស់យើងទី1ទី2ជាវត្ថុតំណាងឲ្យពុទ្ធសាសនាជាពិសេសធ្វើក្នុងវត្តទៀតទេញោមធ្វើក្នុងវត្តវាមិនបាននៅក្នុងផ្ទះមកនៅផ្ទះទៅចិត្តភ្នែកចិត្តច្រមុះអាចការពារងាយស្រួលការពារហើយបណ្ដោយឆ្ងាយអញ្ចេះរៀងពិបាកការពារបន្តិចប៉ុន្តែយើងឧស្សាហ៍មកព្យាយាមសម្អាតណាញោមឧស្សាហ៍មកសម្អាតហើយកុំពឹងទេព្រះសង្ឃខ្ញុំកណាវេដាក់នៅក្នុងវត្តហើយជាភារៈរបស់ព្រះសង្ឃហើយអញ្ចឹងព្រះសង្ឃនោះជួយមើលជួយថែរក្សាជួយការពារផងងាប់ចេតដីវត្តខ្លះ100ចេតដីទៅការពារទាំងអស់ហ្នឹងមិនបាច់ទេញាតិញោមព្រះសង្ឃមួយខែមួយខែមួយឆ្នាំមួយឆ្នាំហ្នឹងចាំតែការពារចេតដីញោមហ្នឹងមិនបាច់សូត្រធម៌មិនបាច់ទៅណាទៅណីទេអញ្ចឹងកុំពឹងពាក់លើព្រះសង្ឃច្រើនពេកយ៉ាងណាហ្នឹងកសាងបច្ចេកដីហ្នឹងហើយឃើញបាក់ឃើញបែកឃើញដុះស្មៅដុះឈើដុះមែកពីលើហ្នឹងទៅមកដល់រឹតទ្រូងព្រះខ្ញុំខំកសាងអស់លុយមកកោកចុងក្រោយលោកនៅវត្តនេះអត់ចេះជួយថែរក្សាខ្ញុំផងញោមអាហ្នឹងគឺបាបហើយណាញោមយើងកុំញាតិញោមកុំមានសភាពបែបហ្នឹងនៅក្នុងទីនេះអាត្មាតែងតែបញ្ជាក់ในខាងក្រោយហ្នឹងគឺថាសូមឲ្យមានសទ្ធាមួយថាយើងកំពុងធ្វើយើងពេញចិត្តបន្ទាប់ពីធ្វើហើយយើងនៅតែពេញចិត្តនៃការការពារថែរក្សាណារៀបចំទុកដាក់ឲ្យបានសមគួរហើយសម្អាតហើយព្យាយាមថែរក្សាជាពិសេសយើងបានតម្កល់មានវត្តយើងមានចេតិយចេះញាតិញោមនៅក្បែរផ្លូវអញ្ចេះផងអ្នកគេមកអូចេតិយតពកឯងអញ្ចឹងគេដឹងអញ្ចឹងគេគោរពសក្ការៈបូជាអ្នកជិះម៉ូតូជិះកង់តាមផ្លូវគេលើកឯសាពះប៉ុណ្ណឹងគេបានបុណ្យដែរយើងកំពុងតែចែករំលែកបុណ្យឲ្យគេទេញោមកន្លែងហ្នឹងកំពុងតែចាំឆោឲ្យគេបានបុណ្យណាញោមឲ្យគេបានសេចក្តីសុខអញ្ចឹងសេចក្តីសុខនោះរមែងបានមកញោមវិញអញ្ចឹងញោមជាម្ចាស់ដើមបុណ្យហ្នឹងសូមឲ្យមានការគោរពហើយមានការបដិបត្តិហើយមានការជួយថែទាំថែរក្សាការពារផងហ្នឹងបុណ្យកុសលនឹងបានឲ្យញោមចាក់ជាពុំខានប៉ុណ្ណឹងសមនុមោទនីណាការថ្លាថ្លែងសម្ដែងនៅពធទេសនាមានប៉ុន្មានប៉ុណ្ណេះសំគួរហើយណាញោមហ្នឹងហើយមិនឲ្យលើសនឹងទៀតទេចិត្ត1ម៉ោងខុសត្រូវលើសលោចនាក៏សូមមេត្តាខន្តីអភ័យអត់ទោសដោយសេចក្តីអនុគ្រោះសម្រេចបានជាបុណ្យកុសលឧទ្ទិសជូនដល់បុព្វការីជនទាំងឡាយរបស់ញាតិញោមដែលបានលះលោកនេះទៅកាន់លោកខាងមុខមានលោកតាខួនពកនិងបងពកជឿនដែលបានលះលោកនេះទៅកាន់លោកខាងមុខហើយសូមញោមមកទទួលត្រេកអរអនុមោទនាបុណ្យកុសលអំពីកូនចៅប្រុសសិទ្ធិបិតិសាវនះរីករាយហើយសូមបានទៅកើតនៅក្នុងសុគតិភពដែលអំណាចដែលជះនៃបុណ្យនេះផងទៅចាស់ម្យ៉ាងទៀតចំពោះញោមញាតិពុទ្ធបរិស័ទជាម្ចាស់ដើមទានប្រធានដើមបុណ្យទាំង9គ្រួសារប៉ុណ្ណោះសូមទទួលបាននូវសេចក្តីសុខសេចក្តីចម្រើនទេវតារខន្តោ ទេវតាឆ្នាំចាស់ទេវតាឆ្នាំថ្មីទេវតាតែថែរក្សាទឹកដីនៅក្នុងទីអារាមវត្តកំណប់ទូចិត្តទាំងមូលក្តីសូមមកជួយអភិបាលថែរក្សាប្រោះព្រំបន្ទុំពរជ័យស្រីមហាប្រសើរចូលកើតចូលកើនចម្រើនមានដល់យើងបន្តមកសំបកក្នុងសេចក្តីសុខសេចក្តីស្មារតីជុំជួបជុំក្រុមគ្រួសារបុត្រធីតាកូនចៅប្រសិទ្ធប្រកាសប្រកបប្រាថ្នាកិច្ចការងារអ្វីសូមបានជោគជ័យគ្រប់ភារកិច្ចការងារជួបទៅនឹងព្រះប្រតិទៅនឹងធម៌ជួបជាមួយនឹងសពបរោះល្អជំនុពុទ្ធវរមង្គលពរព្រះទាំង4សម្បត្តិទាំង3អរិយទ្រព្យទាំង7ទីបំផុតនៃជាតិសូមឲ្យបានជាបច្ច័យនៃការរួចផុតចាកទោសទុក្ខទាំងពួងដល់នៅអមតៈគឺមហានិព្វានគ្រប់គ្រប់គ្នាអស់នៅអាសវៈអស់នៅទុក្ខទាំងពួងគ្រប់គ្រប់គ្នាកំបីឃ្លាខ្លាយទៅជាបការៈដតីឡើយសូមអនុមោទនាការថ្លាថ្លែងសម្ដែងនៅពធទេសនាសមតាសនមត្តនិតតាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុសូមសង្ឃោយោលោកទីចូលខាងឯងក្នុងការប្រែប្រទទេសនានេះសំខាន់បំផុតសំខាន់នេះសំខាន់សំខាន់សំខាន់ណាស់លោកអង្គយើងការការបាននឹងគឺទៅហើយសប្តាហ៍នេះចែកដល់ចែកទៅទៅយ៉ាងនេះតែការទៅបានតាមបានតាមបានហើយដល់គឺរុកតាមបានទៅអាទៅតាមនេះតាមបាននឹងចែកទៅតាមលោកគ្រូហើយមានការទៅទៅថាការតាមបានមានទៅតាមបានតែទៅ